ដោយឡែកប្រជាកសិករនៅខេត្តបន្ទាយមានជ័យចាប់អារម្មណ៍លើការប្រើប្រាស់គ្រឿងយន្តកសិកម្មមានដូចជាត្រាក់ទ័រជាដើមក្នុងវិសម័យសម្ភារៈទំនើបប្រជាកសិករខេត្តបន្ទាយមានជ័យបានចាប់អារម្មណ៍មកប្រើប្រាស់ត្រាក់ទ័រក្រោយពីពួកគេបានចូលរួមស្ដាប់ការណែនាំនៅបច្ចេកទេសភ្ជួររាស់ដោយគ្រឿងយន្តកសិកម្មមួយនេះក្នុងពិធីបង្ហាញត្រាក់ទ័រម៉ាក់សូលីនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុនម៉ែនសរុន MDRCO LTD ដែលបានរៀបចំធ្វើឡើងនៅភូមិថ្មាតពងស្រុកអូជ្រៅនាព្រឹកថ្ងៃទី25ខែមីនាឆ្នាំ2018តំណាងកសិករឃុំកុតសតបានបង្ហាញនៅចំណាប់អារម្មណ៍របស់ពួកគាត់វាត្រាក់ទ័រនេះមានភាពខ្លាំងហើយល្អនឹងអាចបើកបានស្រួលហើយតិចដៃហើយកម្លាំងវាស្ទុះហើយវាមានកម្លាំងវាលើសពីធម្មតាបាទជាក់ស្ដែងខ្ញុំបើកសាកមិញហើយបាទមានបាទមានអីទេអហើយអាចយើងប្រើបានទៅក្នុងកលវិងកសិកម្មអីអីគឺបានល្អ 100% ហ្មងបងម៉ាស៊ីនវាខ្សោយឬខ្លាំងបាទម៉ាស៊ីនវាខ្លាំងបងបាទខ្លាំងល្អណាស់ជួនទៅគឺញុះបានដូចចិត្តបងផាលអីមុតផាលបាទមុតល្អបាទម៉ាក់សូលីសកម្លាំងវាខ្លាំងហើយកម្លាំងណែ60សេះស្មើនឹង80វ៉ាន់ត្រាក់គឺកម្លាំងវាខ្លាំងគឺខ្ញុំធ្លាប់ប្រើអាពីមុនមកគឺប្រៀបធៀបមិនឬចាញ់វាដាច់ប៉ាត់ដល់អញ្ចឹងខ្ញុំទៅមកអីចុះវាបើតាសូលីម៉ាក់75អា75អំខ្លាំងហ្មងបាទហើយផាលវាមុតទេមុតមុតខ្លាំងអាខ្ញុំបានឡើងសាអាតាក់តួម៉ាក់សូលី60គេនិយាយមែនអត់តែអត្រាក់តួពុតជាម៉ែចិត្តខ្លាំងខ្លាំងខ្លាមែនទុកប្រៀបប្តីខ្ញុំមិនបានមកតែខ្ញុំបានឡើងជិះលើអត្រាក់សាក់ហាគ្រប់ចាសាជាគម្រោងចង់បានទិញអត្រាក់ដែរអ៊ំប្រុសដែលបានទិញត្រាក់តួម៉ាក់សូលីគឺជាឪពុកក្មេងរបស់ខ្ញុំគឺគាត់ទិញអត្រាក់ម៉ាក់សូលីដែលយកឲ្យតែខ្ញុំប្រើនេះឃើញយកឃើញឮថាមានក្រុមហ៊ុនកេតនីត្រឹមត្រូវសូមបងប្អូនយើងទាំងអស់សូមមេត្តាបើសិនណាចង់ឬក៏ចង់យកអត្រាសូរីនេះមកប្រើប្រាស់ក្នុងក្រុមគ្រួសារគឺថាមិនខុសបំណងមែនចំណែកបងប្រុសតំណាងក្រុមហ៊ុនចែកចាយត្រាក់ទ័រម៉ាក់ខាងលើមួយនេះក៏បានបញ្ជាក់ផងដែរអំពីផលិតផលម៉ាក់សូលីនេះគឺជាផលិតផលដែលសហការជាមួយនឹងប្រទេសជប៉ុនហើយនឹងឥណ្ឌាហើយយើងក៏បាននាំចូលមកស្រុកខ្មែរដើម្បីធ្វើការចែកចាយហើយបច្ចុប្បន្ននេះការចែកចាយរបស់យើងគឺមាននៅក្នុងshowroom របស់យើងមានភ្នំពេញមាននៅកំពង់ចាមមាននៅបន្ទាយមានជ័យការនាំចូលនេះគឺនាំចូលដោយក្រុមហ៊ុន Mansron MDR ហើយការធានាគឺ Max Solid គឺធានាយើងធានា2ឆ្នាំគឺក្រុមហ៊ុនពួកយើងមានគ្រឿងបន្លាស់គ្រប់គ្រាន់សម្រាប់គ្រប់គងឲ្យអតិថិជនក្រៅពីគាត់បានប្រើប្រាស់ប្រើប្រាស់ត្រាក់ទ័រ Solid យើងនេះ